បងប្អូនថ្ងៃនេះខ្ញុំមកញ៉ាំអាពីងឆៅជាមួយអំបិលម្ទេសបងប្អូននេះអាពីងយើងសិតតែពងពងឲ្យធំធំខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាមើលនេះអូយបងប្អូនហើយបងពងនិយាយថាខ្ទាស់ប៉ុណ្ណាបងប្អូនឃើញអត់មើលគូតនេះសិតតែពងហ្មងបងប្អូនមួយណាក៏មានពងណាអាពីងនេះបងប្អូនញ៉ាំទៅដល់ពេញចិត្តហ្មងណាឥឡូវថ្ងៃនេះខ្ញុំសុំញ៉ាំឆៅជាមួយអំបិលម្ទេសម្ដងបងប្អូនអូយសំខាន់គឺកញ្ញាឲ្យឈឺណាបងប្អូនទាំងអស់គ្នាណាសុំដាក់ចឹងមកជាមួយអំបិលម្ទេសបងប្អូនអត់និយាយច្រើនទេបងប្អូនយកមកជ្លក់ចឹងជ្លក់ជាមួយអំបិលម្ទេសយើងបងប្អូននេះជ្លក់ចឹងបងប្អូនមកឃើញមកគូតវាគូតនឹងកភីងភីងហ្មងបងប្អូនទាំងអស់គ្នានេះឥឡូវចាប់ដើមញ៉ាំអីមកគូតនេះញ៉ាំគូតសិនអឺអូនឹងខ្ទិះសាពងហ្មងអឺអឺខ្ញ៉ាំខ្ញ៉ាំបងអូនមកអូយបងប្អូនតំណអឺ Ini anda aja, ini lah kata orang. 你做高明了嘛？几年上的姐？几年上姐？对手怎么上去？好，ada usianya udah tinggi. Cok. Apa saja nyata. Aduh, tak sungguh. Oh, eh, betul.